គុំនឹកលក់ដូរដូចទំនិញប្រឹងស្វែងក្រៅជីវិតពេញលេញថ្ងៃស្អែកនឹងល្អមកវិញអត់លុះទឹកម៉ាស៊ីឈប់ស្លុំយកដងទៅបន្តបែរជើងអត់ត្រូវយកខ្សែតចង់បានជីវិតល្អជួបរឿងតែកសក់ដល់កកាន់ពិបាកកាន់តែមានជាតិរស់នៅត្រូវតែហ៊ានឆ្លៀតរត់ទៅបោះជីវិតនៅសល់ច្រើនស្លាក់ទីព្រឹងតែសេអស់ទៅព្រោះលើឲ្យចោលមកសៀតអាតូយ៉ាអាតូយ៉ាអាតូចង់ហឺហាអាតូចង់ហោះហើរដូចទេវតាមិនចង់ដូចសត្វឆ្មាទឹកជោគរាល់ថ្ងៃតោះឆ្នៃអាតូចមិត្តចិត្តជាអ្នកលេសគ្រូដោះជីវិតត្រូវតែស៊ូត្រូវតែស៊ូចង្អុលដៃដាក់ចិត្តស៊ីបាយស្រូបទឹករឹងមាំជីនិចអាតូយ៉ាអាតូយ៉ាអាតូចចង់ហឺហាអាតូចចង់ហោះហើរដូចទេវតាមិនចង់ដូចសត្វឆ្មាទឹកជោគរាល់ថ្ងៃតោះឆ្នៃអាតូចមិត្តចិត្តជាអ្នកលេសគ្រូដោះ បាត់នៅត្រាកាយគេសាធ្វើគាត់បំពេញបំណងដេកមកមើលឃើញទង្វើដែលធ្វើได้រួចកន្លងឧបសគ្គនៃជីវិតដែលចាំឲ្យជើងទៅហែឆ្លងដូចវិញ្ញាសាក្នុងមច្ឆាដែលខ្ញុំមិនចង់ប្រឡងបើអ្នកចងទីបំផុតគឺអ្នកដែលត្រូវតែស្រាយរឿងជីវិតនៅលើលោកនេះពិបាកនឹងបរិយាយក្នុងសង្គមពិបាកនឹងរស់ផ្លូវមួយគឺមានតែងាប់បើសិនជាអ្នកមិនដែលលឺដោយសារតែអ្នកមិនដែលធ្លាប់ព្រោះថាជីវិតអ្នកកើតមកអ្នកគឺជាក្មេងសៀវអតីតកាលឲ្យអ្នកហូរទឹកភ្នែកដូចទឹកកាសៀវដល់ពេលអ្នកងំទៅបនខ្មោចគេនាំគ្នាហូរកជ្រាវគេមិននឹកស្ដាយមានតែសប្បាយរហូតដល់មាត់ឡើងងាវព្រោះលើវិញ្ញាណបាត់ទៅណាពីពណ៌នាជាពិស្ដាជឿថាកំហុសអ្នកប្រព្រឹត្តតែគួរបន្តដល់អ្នកណាដូចគេគេថាលងមកពេលខណៈអ្នកយុវវ័យមកពេលសំដៅថាណាវជ័យសាច់ឈាមអ្នកទៅជាដីមិនអាចរស់សារជាថ្មី Something turns to dust. Listen បា to ត់នៅ your ត្រាកាយគេសាធ្វើគាត់បំពេញបំណងដេកមកមើលឃើញទង្វើដែលធ្វើได้រួចកន្លងឧបសគ្គនៃជីវិតដែលចាំឲ្យជើងទៅហែឆ្លងដូចវិញ្ញាសាក្នុងមច្ឆាដែលខ្ញុំមិនចង់ប្រឡងបើអ្នកចងទីបំផុតគឺអ្នកដែលត្រូវតែស្រាយរឿងជីវិតនៅលើលោកនេះពិបាកនឹងបរិយាយក្នុងសង្គមពិបាកនឹងរស់ផ្លូវមួយគឺមានតែងាប់បើសិនជាអ្នកមិនដែលលឺដោយសារតែអ្នកមិនដែលធ្លាប់ព្រោះថាជីវិតអ្នកកើតមកអ្នកគឺជាក្មេងសៀវអតីតកាលឲ្យអ្នកហូរទឹកភ្នែកដូចទឹកកាសៀវដល់ពេលអ្នកងំទៅបនខ្មោចគេនាំគ្នាហូរកជ្រាវគេមិននឹកស្ដាយមានតែសប្បាយរហូតដល់មាត់ឡើងងាវព្រោះលើវិញ្ញាណបាត់ទៅណាពីពណ៌នាជាពិស្ដាជឿថាកំហុសអ្នកប្រព្រឹត្តតែគួរបន្តដល់អ្នកណាដូចគេគេថាលងមកពេលខណៈអ្នកយុវវ័យមកពេលសំដៅថាណាវជ័យសាច់ឈាមអ្នកទៅជាដីមិនអាចរស់សារជាថ្មី Something turns to dust. Listen បា to ត់នៅ your ត្រាកាយគេសាធ្វើគាត់បំពេញបំណងដេកមកមើលឃើញទង្វើដែលធ្វើได้រួចកន្លងឧបសគ្គនៃជីវិតដែលចាំឲ្យជើងទៅហែឆ្លងដូចវិញ្ញាសាក្នុងមច្ឆាដែលខ្ញុំមិនចង់ប្រឡងបើអ្នកចងទីបំផុតគឺអ្នកដែលត្រូវតែស្រាយរឿងជីវិតនៅលើលោកនេះពិបាកនឹងបរិយាយក្នុងសង្គមពិបាកនឹងរស់ផ្លូវមួយគឺមានតែងាប់បើសិនជាអ្នកមិនដែលលឺដោយសារតែអ្នកមិនដែលធ្លាប់ព្រោះថាជីវិតអ្នកកើតមកអ្នកគឺជាក្មេងសៀវអតីតកាលឲ្យអ្នក